មករីកស្វាកុមមកកានមេរៀនរបស់យើងថ្ងៃនេះពីមកសូមរកយកមេរៀនមួយទៀតគឺទាក់ទងជាមួយនឹងសំណេរតែងសក្តិបៃបែបពញ្ញុលបាទហើយប្រធាននោះឡើងថាអសសរជាកញ្ចក់ឆ្លុះបញ្ចាំងសង្គមចូលស្រ័យបំភรือឲ្យបានកក់ក្ដៅចូលស្រ័យបំភรือឲ្យបានកក់ក្ដៅដោយលើកយកពោះតាងនៅក្នុងអឺរឿងទុំទៀលមកបង្ហាញបាទអញ្ចឹងនៅក្នុងសំណេរនេះគឺគេបတ်ឲ្យយើងរកត្រឹមតែរឿងទុំទៀវប៉ុណ្ណោះ បាទអញ្ចឹងដើម្បីឈានដល់ការយល់អំពីខ្លឹមសារសម្ដែងទាំងមូលនេះគួរតែយល់ប្រធានសិនអសសិលបាទអសសិលជាអ្វីអសសិលគឺជាផ្នែកនៃជីវវន្តកម្មនិយាយគំរូអត្ថបទរឿងដែលពោពេញទៅដោយសិល្បៈរូបរាងនិងតាក់ទាញធ្វើឲ្យអ្នកអានអ្នកស្ដាប់អ្នកទស្សនានឹងជក់ចិត្តដិតអារម្មណ៍ដែលឲ្យបង្កប់ទៅដោយតម្លៃអប់រំនិងតស្សទ피ជាដើមបាទនេះជាអសសិល អកញ្ចក់ឆ្លក់មចាំងបាទកញ្ចក់យើងហើយកញ្ចក់សម្រាប់ឆ្លោះមើលໄວមួយដែលនៅជពមុកយើងឬឆ្លោះមើលໄວមួយបាទហើយសង្គមគឺជាអឺគេហៅថាជាបន្ទំនៃក្រុមមនុស្សអញ្ចឹងអសរសិជាកញ្ចក់ឆ្លុះមិញចាំងសង្គមបានថាស្នាក់នៃអសរសិនានាហ្នឹងគឺបានលេខតាំងឬបង្ហាញពីតត្តភាពសង្គមរបស់មនុស្សក្នុងឯងបាទ ឥឡូវដើម្បីមកអាយខាពេលនោះសូមតាមដាននៅការបញ្យលបន្តទៅនិយាយដឹងហើយថាសំណេរគឺយើងត្រូវមាន3ចំណុចគឺផ្ដើមតួបញ្ចប់ឥឡូវយើងមើលចំណុចទី1គឺផ្ដើមសិនទៅមកក្នុងផ្ដើមសេចក្តីនេះគឺយើងមាន3ចំណុចតូចតូចទៀតគឺលំនាំបញ្ហាចំណូលបញ្ហានឹងចំណោតបញ្ហាបាទអញ្ចឹងសូមមើលដូចទាំងអស់គ្នាទៅខ្ញុំនឹង zoom បន្តិចដើម្បីងាយស្រួលមើលបាទ ជាការប៉ុណ្ណោះគេអាចដឹងនិងស្គាល់ព្រឹត្តិការណ៍ដែលកន្លងហួសតហើយយ៉ាងច្បាស់លាស់តាមរយៈការសិក្សាពីប្រវត្តិសាស្ត្រដោយឡែកអសស្រសិលក៏បានបង្ហាញយ៉ាងច្រើនផងដែរទាក់ទងទៅនឹងហេតុការណ៍សង្គមរបៀបរស់នៅរបស់ប្រជាជនក្នុងកំណត់របៀបរស់នៅនិងប្រព័ន្ធនៃដំណេមតុលាប់និងរបបចិញ្ចឹមជីវិតរបស់មនុស្សផងដែរដូច្នេះឲ្យគ្លៃទៅគេអាចស្គាល់នូវតម្លៃវប្បធម៌របស់មនុស្សជាតិតាមរយៈការសិក្សានិងអានអសស្រសិលនេះឯងបាទ ចង់ lain នេះគឺជាជំនុំបញ្ហាបាទហើយចូលដល់ចំនួនបញ្ហាដល់មើលឃើញបែបនេះហើយត្រូវមានទស្សនៈមួយអាងថាអសសោជាកញ្ចក់ឆ្លុះបញ្ចាំងសង្គមចឹងចំណោលបញ្ហាឲ្យយើងគឺតាមមតិប្រធាននេះចង់និយាយអំពីអ្វីបាទជាងចាប់ឲ្យយើងចូលដល់ទួលសក្តីនឹងទួលសក្តីរបស់យើងគឺយើងចែកច្រើនចែកជាច្រើនចំណុចចំណុចទី1គឺគៀបជាប់សក្តីចំណុចទី2 European English chapter 3ពียวលនៃប្រធានចំណុចទី4គឺបកស្រាយចំណុចទី5គឺសរុបបាទឥឡូវយើងមើលអឺឃ្លីបជប់សក្តីសិនតទៅដើម្បីជិះស្ពីនទៅដល់ការបកស្រាយប្រធានរបស់ខាងលើឲ្យកាន់តែក្បោះក្បាយជាបឋមគួរក៏បីយល់នៅពាក្យកលលឹះសំខាន់សំខាន់ជាមុនសិនដូចជាអសល់អសលនិងកញ្ចក់សិនបាទកញ្ចក់បាទអញ្ចឹងយើងជាដាំពียวលមកពียวលពាក្យយើងចូលដល់ពียวលពាក្យកលលឹះហើយ ព <mí> ីអសរសិលសំដៅទៅលើវណ្ណកម្មឬស្នាដៃរឿងរ៉ាវយុណីដែលមានលក្ខណៈប្រឡំជាការច្នៃប្រឌិតរបស់អ្នកឥប៉ុនជួនកាផ្អាចលឺបរិទកម្មសង្គមហើយបង្កប់នៅឧត្តមមគ្គតៈសម្រាប់អ្នកអានទូទៅទៀតផងរីឯពីអមួយទៀតគឺកញ្ចក់ជាវត្ថុម្យ៉ាងសម្រាប់ដែលផលិតពីដីខ្សាច់សម្រាប់ឆ្លុះមើលមុខបាទចោលប្រយោជន៍ពីលើហីចូលដល់អីចូលដល់ប្រយោជន៍នៃប្រធានតាមនៃប្រធានខាងលើចောင်းនិយាយថា រឿងឬវណ្ណកម្មតៃជប៉ុននេះសសੰងតែកយករឿងរ៉ាវក្នុងសង្គមមកសកសេរហើយធ្វើឲ្យអ្នកអានអ្នកសិក្សាស្គាល់នៅសង្គមនោះយ៉ាងច្បាស់លាស់បាទឥឡូវខ្ញុំចូលដល់ក្បาะស្រាយតែម្ដងមិនខាតពេលនិយាយដឹងថានៅក្នុងបំរັດប្រធានប្រធានឲ្យយើងលើកយកតើរឿងទុំទាវមកបង្ហាញទេបើមិនយើងអ្នកអរគុណលើកយករឿងផ្សេងមកបង្ហាញគឺចាក់ប្រធានហើយអញ្ចឹងយើងលើកតើរឿងទុំទាវបំណោះសូមបញ្ជាក់បាទឥឡូវខ្ញុំមើលទៅខ្ញុំលើកតើរឿងទុំទាវទេ សង្គមតៃមានការវិវត្តអធិបទររហូតមកដល់បច្ចុប្បន្ននេះបើនិយាយទៅសម័យកាលប្រវត្តិសាស្ត្ររបស់ប្រទេសខ្មែរមាន4ដំណុំធំៗគឺសម័យមុនអង្គរសម័យអង្គរសម័យកណ្ដាលនិងសម័យបច្ចុប្បន្ននៅក្នុងសម័យកណ្ដាលក៏មានសម័យតូចៗទៀតដែលដូចជាសម័យលង្វែកនិងសម័យឧដុង្គជាដើមដោយឡែកនៅក្នុងរំខំសម័យលង្វែក មិនរឹងរាស់ស្នេហាដល់ផ្អែមល្ហែមមួយរវាងក្រុមលះក្រុមម្ពីរអ្នកដែលបដូកប្លាច់នឹងគ្នាលុះគ្រាអវសាននៃជីវិតរៀងរៀងខ្លួនរឿងនេះត្រូវបានព្រះភិក្ខុសោមចងក្រងតតែងជាស្នាដៃអសរសិលកំព្លាបដរស់រវើកលៀតត្រដាងឲ្យឃើញពីធិដ្ឋិពុតនៃសង្គមសម័យកាលនោះនោះគឺរឿងទុំទាវក្រោយពីបានសិក្សាឿងទុំទាវរួចមកគេសង្កេតឃើញថាខ្មែរនៅសម័យនោះបានប្រកាន់នូវប្រពៃណីដរតង្តែងនិងចងភ្ជាប់ចង្អល់ចំពោះកូនប្រស្រី ជាដូច្នេះគេអាចធ្វើបាននៅធាតុពិតក្នុងសង្គមនោះដូចជាជំនឿសាសនាការបូជារៀនពិធីចូលមកលប់ការប្រកាន់ទស្សនៈបំធមជាងនំបំធមជាងការឲ្យតម្លៃទៅលើមាសប្រាការប្រាអំណាចស្ដាច់ត្រាញ់ឬអំណាចផ្តាច់ការក្នុងរបបនយោបាយផងដែរបាទជាងយឺមដល់ចំណុចបន្តទៀត នៅសម័យកាលនោះពុំមានសាលារៀនសម្រាប់ឲ្យកូនប្រុសកូនស្រីសិក្សារួមគ្នាទេគេសង្កេតឃើញថាប្រពុទ្ធសាសនាមានឥទ្ធិពលយ៉ាងខ្លាំងក្លាទលើសង្គមនិងផ្នត់គំនិតរបស់ប្រជាជនហើយវត្តអារាមជាក្លាំងផ្ទុកចំណេះដឹងដ៏ទូលំទូលាយមួយសិកាបណ្ណាស់កូនប្រុសចាំបាច់ត្រូវតែបោះរៀននិងស្វែងរកចំណេះវិជ្ជាទើបចាត់ទុកថាជាបរិបូរណ៍លក្ខណៈបើមិនដូច្នោះទេនឹងត្រូវគេមើលងាយមើលថោកជាមិនខាន ទូយ៉ាងទូអង្គទុំបានបុះរៀនរហូតដល់ពេញវ័យហើយបានរៀនចេះនូវវិធីស្មូតដោះពីរស់ក្រៅពីនេះមានបងរៀនវិទ្យាសាស្ត្រនានាដូចជាធ្វើតោកជាដើមចំណែកឯពេជ្រវិញមានជំនាញភុំបៃម្លំថែមនេះដោយសារស្ថានភាពប្រទេសមានភាពក្រខ្វក់ផងក៏ធ្វើឲ្យប្រសាងដោះធ្នាក់ចេះលក់ដូរទិញផងជាក់ស្ដែងមានទុំនិងមានពេជ្របានបរទេស២ខេត្តបានភ្នំរហូតដល់ត្បូងឃុំដើម្បីលក់តោកនិងប្រើជំនាញបន្តិចបន្តួចដើម្បីចិញ្ចឹមជីវិតបាទឥឡូវយើងមើលបន្តទៀត ត្រូវពេលនេះនៅក្នុងខ្មែរនៅសម័យនោះគឺគេថែរ្សានឹងថ្នមកូនស្រីខ្លាំងណាស់នៅពេលដល់វ័យគ្រប់កាពួកគេត្រូវតែចូលមរົບក្នុងអំណងដើម្បីអប់រំបន្តជាតិឲ្យចេះជំនាញនានាដូចជាវិធីធ្វើម្ហូបរបៀបចិញ្ចឹមកូនការមើលថែផ្ទះសម្បែងរៀនច្បាប់សេរីនិងត្រៀមរៀបរឹកពីឲ្យសមជាស្ត្រីគ្រប់លក្ខចាដើមនិយាយឲ្យខ្លះទៅគឺគឺជាមីផ្ទះនេះឯងប្រពៃនេះប្រពៃណីនេះគេអាចមើលឃើញតាមរយៈទូអងនាងទៀវនេះតែម្ដង ដល់ពេលពេញក្រមុំនាងទើបត្រូវបានម្ដាយរៀបចំឲ្យចូលម ਿਲ បដោយមិនអោយប៉ះពាល់ពលិលថ្ងៃឬជួបមុខមនុស្សប្រុសឡើយមិនត្រឹមតែបំណោះគឺហាមមិនអោយចោះដីនៅពេលថ្ងៃទៀតគឺអនុញ្ញាតឲ្យចោះតែពេលយប់ប៉ុណ្ណោះដើម្បីបាត់ដៃបាត់ជើងនឹងសម្បត្តិខ្លួនជាងនេះទៅទៀតនាងត្រូវបាននាងត្រូវរៀនច្បាប់ស្រីយ៉ាងខ្ជាប់ខ្ជួននិងប្រកាន់ចរិតជាមនុស្សស្រីដែលខ្មែរយើងតែងតែហៅថានារីគ្រប់លក្ខណ៍បន្ទាប់ពីចេញពីម ਿਲ បនាង ទៀវកាន់តែមានសម្រាប់សរស្លានិងស្អាតគូឲ្យពិផ្ល sumai តែទុំក៏មិនអាចទប់នឹងសម្រាប់នាងបានដែរមួយវិញទៀតបាទនៅสมัยលំវេកការគ្រប់បបិនៃគឺគេគ្រប់បបិនៃខ្លាំងណាស់ប៉ុន្តែបបិនៃខ្លះបែរជាមានលក្ខណៈគេចសង្កត់ទៅវិញដែលធ្វើឲ្យកូនមិនអាចទៅទួយបានជាស្ដែងតាមរយៈទូអង្គម្ដាយទៀវក៏ដូចជាម្ដាយទូទៅក្នុងสมัยនោះមានផ្លត់កំណត់មួយគឺនៅមិនធំជាងនាល បាននេះថាអ្វីៗទាំងអស់គឺស្រាច់តែអពមមដាយជាអ្នកជ្រើសរើសកូនគ្មានសឹកសម្រេចឡើយឧទាហរណ៍ម្ដាយទៀវបានលើងចកនាងទៀវឲ្យទៅមើលងួនដែលជាកូនអោជួនដែលមិនបានអ៊ូស៊ូចិត្តនាងទៀវសោះឡើយនៅក្នុងខណៈពេលដែលនាងទៀវបានឆ្លាញ់ទុំរួចទៅហើយមិនត្រឹមតែបំណងគាត់ថែមទាំងបញ្ជូរនាងទៀវទៅថ្វាយព្រះរាជាទៅផងចំណុចនេះសោកបញ្ជាក់ឲ្យឃើញថាមិតាបៃដាពិតជាមានអតិពលខ្លាំងណាស់ក្នុងការសម្បន្ទរបស់កូនគ្រប់រូបមិនថាប្រុសស្រីបាទ មិនថែមពីនេះគេឃើញថាអ្នកមានអំណាចតែងតែប្រើកម្លាំងៀបសង្កត់មលើអ្នកទន់ខ្សោយជាងខ្លួនຕົວយ៉ាងដូចជាអោជួនជាដើរបានប្រើកម្លាំងបាយយ៉ាងចាស់ដៃទៅលើងទុំដែលជាមនុស្សដ៏សមសាមញ្ញម្នាក់រហូតដល់បាត់បង់ជីវិតនៅក្រោមដើមពូជាងខាយាហើយយ៉ាងអាណត្តិធម្មបំផុតហើយអតិថិពលនៃប្រាក់បុណ្យស័កក៏ធ្វើឲ្យមនុស្សងៀករេចិត្តនៅមិននឹងផងដែរដូចជាម្ដាយទៀវជាដើម ម្ដងលើកកូនអយអោះជួនម្ដងលើកកូនអយព្រះមហាក្សត្រទាំងនេះសុទ្ធតែការចែងពីអំណាចទឹកប្រាក់នេះឯងបន្ថែមពីនេះគេសង្កេតឃើញទីថាប្រទេសកម្ពុជាក្នុងសម័យនេះប្រកាន់នូវរបបរាជានិយមបដិការគ្មាននរណាហ៊ានប្រឆាំងនឹងព្រះរាជាឡើយបើប្រឆាំងនឹងការតទាស់ប្រជាជីវិតជាដាមសំខាន់ជាងនេះទៅទៀតគ្រូរឿងទុំទៀននេះដែរក៏បានលាតត្រដាងយ៉ាងច្បាស់នៅភូមិសាស្រ្តទឹកដីធម្មជាតិនានាផងដែរដូចជាខេត្តបាភ្នំធួនឃុំទៀតផង អន្តរណ្ដពណោអ្នកអានសិក្សាតាំងណៃបានស្គាល់ដល់ក្រុងលំវេដល់ស្គាល់ដល់ក្រុងលំវេទៀតបាទចំណេះនេះគឺជាការបកស្រាយដល់បង្ហាញអំពីតក្កភិសង្គមបាទទាំងតាមរយៈអសដ៏សិរឆ្លុះជាក់ពីតក្កភិសង្គមឬក៏ឆ្លងចាំងពីសង្គមអញ្ចឹងវាថាអសដ៏សិរឬទុំទាវនេះគឺបង្ហាញពីសង្គមនៅក្នុងសម័យលំវេនេះឯងដែលខ្ញុំលើកឡើងគឺធាតតងតក្នុងរំបងនៃសម័យដែល ជាងបានអ្នកនិពន្ធបានបញ្ចូលទៅក្នុងរឿងទុំទាអញ្ចឹងយើងមើលដល់សរុបទៅតាសរុបពីសរុបយ៉ាងម៉េចបាទសរុបមកអស اث សើបានដល់ទួលនីតិយ៉ាងសំខាន់ក៏ដូចជាផ្ដល់ព័ត៌មាននិងហេតុការនៅក្នុងសង្គមចេសដៃនៅក្នុងរឿងទុំទារបស់ព្រះភិក្ខុសោមបាទបង្ហាញឲ្យឃើញនៅសង្គមសម័យរុងរែកដូចជាការគោរពប្រពុតសាសនាការបុះរៀនការជលនិងការចិញ្ចឹមមលុករបស់គុណស្រីការប្រកាន់វប្បធម៌នៃដរតាំងតែងនិងទីតាំងភូមិសាស្ត្រនានាជាដើម ហើយក៏បង្ហាញពីទស្សនៈនិងផ្លត់គំនិតរបស់ខ្មែរនេះស្ម័យកាលនោះដែរបាទនេះគឺសរុបសេចក្តីគឺខ្ញុំបង្ហាញឲ្យដឹងតែកតងជាមួយនឹងអឺស្ម័យនឹងវែកដែលស្របអ៊ីចឹងនៅក្នុងរឿងទុំទាវតែម្ដងវិញចូលដល់បញ្ចប់សេចក្តីគឺយើងមានវែកម្លៃមតិប្រធានហើយនឹងមតិបន្តខ្លួនយោងតាមការបកស្រាយយ៉ាងបកបាយមកគេអាចវែកម្លៃបានថាមតិនេះពិតជាមានម្លៃយ៉ាងខ្លាំងណាស់ សម្រាប់ការរំលឹកដល់អ្នកសិក្សាទាំងឡាយឲ្យចាប់អរំអានអសិលរបស់បានច្រើនដើម្បីទទួលបានចំណេះនិងព្រឹត្តិការនានាបាទយើងដល់អឺមួយទៀតគឺដល់មតិផ្ទាល់ខ្លួនក្នុងនាមជាអ្នកសិក្សាគួរក៏បីខិតខំរៀនសូត្រឲ្យបានជ្រៅជ្រះបន្ថែមទៀតដើម្បីកសាងសង្គមជាតិបាទអញ្ចឹងសំនីដែលខ្ញុំបានសរសេរនេះគឺចាប់តែត្រឹមនឹង សិនជាបងប្អូនថាសិនសិនមានចំណោលឬបញ្ហាត្រង់នេះអាចទាក់ទងតាមលេខទូរស័ព្ទ012 344 783ឬក៏សរសេរជា comment នៅខាងក្រោមវីដេអូនេះបានបាទអញ្ចឹងសុំបងមួយទៀតដល់បងប្អូនដែលបានសម្រាប់មុនវិសម្ពុនការបច្ឆេទនោះសូមជៀមខិតខំប្រឹងប្រែងរៀនសូត្រផងគុំទំនេច្រើនហើយគុំឲ្យខជាខ្ជាយពីវេលាយ៉ាងប្រឹងប្រែងធ្វើស្វ័យសិក្សាបន្ថែមផងបាទ អ៊ីចឹងក្រៅពីសហគមន៍បងប្អូននារីមានសក្កិសមដល់ហើយជោគជ័យក្នុងការសិក្សាទាំងអស់គ្នាបាទសូមអរគុណ